បាទសូមអនុញ្ញាតឲ្យខ្លួនឯងមកបង្ហាញជូនបងប្អូនបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងការងារដែលស្មិតដែលយើងបានបំពាក់ជូនម្ចាស់ផ្ទះយើង100%គឺចប់គម្រោងតែម្ដងគឺយើងបានបំពាក់នៃប្រភេទបង្កាន់ដៃនៅក្នុងហលក្នុងផ្ទះបងប្អូនប្រវែងវែងតែបើភាពមាំគឺមាំល្អដោយសារយើងធ្វើគឺមានស្តង់ដារត្រឹមត្រូវបងប្អូនណាហើយពណ៌វិញគេពំលេចដោយពណ៌ខ្មៅទាំងមាសបងប្អូនណាស្អាតមែនទែនដោយសារស៊ីជាមួយនឹងផ្ទះរបស់គាត់ពណ៌សដាក់ទៅស្អាតហ្មងហើយនេះជាប្រភេទបង្កាន់ដៃចដាបងប្អូនណាជាប្រភេទបង្កាន់ដៃកោងការងារដែលយើងបញ្ចប់ជួនអតិថិជនគឺមានការរំកស៊ូជូនដោយសារអតិថិជននៅក្រៅម៉ាបអញ្ចឹងវាអត់ប៉ះពាល់ដល់តែស្មិតរបស់យើងទេបងប្អូនឃើញអត់ទាន់មានបកគោលបាតសដោយសារគាត់អត់ទាន់ក្រៅម៉ាបតែក្បាលសរបស់យើងម៉ូតនៅនេះបាទពេលដែលគាត់ក្រៅម៉ាបហើយយើងមកបំពាក់ជូនគាត់តែប៉ុណ្្នឹងទៀតទេណាបាទបងប្អូននេះជាប្រភេទទ្វារផ្ទះហើយពណ៌ធ្វើខុសពីប្រកាន់ដៃវែងដាមួយចដើហើយយើងយកជាពណ៌សកម្ៃវិញបងប្អូនណាគឺស្អាតម្យ៉ាងដោយសារឲ្យមើលវាឆ្លោះហើយអានេះជាប្រភេទប្រកាន់ដៃនៅក្នុងប្លុកបេតុងបាទម៉ូតតែមួយទេតែយើងធ្វើប្រភេទប្រកាន់ដៃក្នុងប្លុកបេតុងវិញបាទគឺក្បាច់ញឹកល្អកពុះកពោគឺមកសំរុំមកស្តង់ដាមកមកស្អាតហើយបងបងកលេចទៅមើលខាងច្រកចូលប្រភេទបង្អួចកោងនេះវិញបាទគឺយកម៉ូតស៊ីជាមួយទ្វារសកម្ៃដូចគ្នាបងប្អូនណាបាទហើយបងប្អូនកលេចមើលលើក៏យើងមានបង្កាន់ដៃដែរមានបង្កាន់ដៃកោងផងប្រភេទបង្កាន់ដៃត្រង់ផងហើយមានប្រភេទទ្វារច្រកចេញពីបន្ទប់របស់គាត់ជាប្រភេទទ្វារកោងដែរបងប្អូនបាទសូមអរគុណដល់អតិថិជនយើងបាទគ្រប់ត្រូលនៃក្រុមហ៊ុនវិញហេរចនាអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នេះទេហើយបងប្អូនចង់បានប្រភេទដៃស្មិតដែលមានគុណភាពល្អបងប្អូនអាចទំនាក់ទំនងមកក្រុមហ៊ុនវិញហេងបានខ្ញុំដាក់លេខទូរស័ព្ទទីតាំងនៅក្នុងវីដេអូនេះតែម្ដងបាទអរគុណច្រើន។